ជោគជ័យមិនមានទេបើយើងមានលេសច្រើនពេកហើយយើងងាយបន្ទោសអ្នកដទៃអត់មានទេត្រូវមើលខ្លួនឯងឡើងវិញនៅផ្ទះគាត់គ្រាន់តែលាងកែវខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងមួយចោះគ្នាមកពីខេត្តធ្វើការនៅតែលំដាប់ផ្កាយមេគាត់អ្នកគ្រប់គ្រងហ្នឹងគាត់ថាអូនឯងជូតកន្លែងនេះបន្តិចគាត់នោះទៅចូលធ្វើការផងឧស្សាហ៍ជូតមកគាត់នោះក៏ដើរទៅបាត់ហួសទៅមើលកន្លែងផ្សេងទៀតទៅមកវិញគាត់ថាអូនជូតនៅជូតហើយបងអើអញ្ចឹងជូតថែមតិចទៀតអញ្ចឹងជូតស្អាតគាត់ទៅបាត់ទៀតមកវិញគាត់ថាអាអូនកន្លែងនេះមិនក៏នៅអត់ស្អាតអញ្ចឹងអាអូននោះពីរដងហើយដាក់អាប្រដាប់ជូតនឹងទល់ចង្កេះគាត់ថាបងគ្រាន់តែការោដើរនេះស្អាតជាងកន្លែងដេកខ្ញុំឆ្ងាយណាស់បងអើយឃើញទេមានន័យថាម៉េចពាក្យស្អាតដូចគ្នាបើយើងសរសេរសន្មតថាគាត់ចេះអសស្អាតមានបន្តអត់អត់ទេពាក្យថាស្អាតដូចគ្នាប៉ុន្តែអត្តន័យរបស់យើងអ្នកគ្រប់គ្រងនៅសន្តាគារលំដាប់ផ្កាយសំបីតែលើកកែវឬក៏លើកយកចានណាអាកៅដៃរបស់យើងនេះអាជាប់មួយកែវហ្នឹងសឹងតែមិនមានផងប៉ុន្តែគាត់ទៅមកពីខេត្តរបៀបរបបក្នុងគ្រួសាររបស់គាត់ផ្សេងលើកកែវឲ្យយើងធ្វើតេសហ៎បងហូបទឹកហ៎បងដកតដៃមកកៅដៃគាត់នៅកវាមវាមនៅនេះមិនស្រួលកែវហ្នឹងនិយាយពីដាមទឹកអានេះសំទោសបងមិនមែនជាការប្រមាថអីទេលំដាប់នៃការរស់នៅផ្សេងគ្នាអញ្ចឹងយើងជំនួសឲ្យការដែលយើងនិយាយច្រើនយើងទៅសេច្រើនបងថតរូបភាពទៅចានបងរៀបរបៀបម៉េចម៉ាស៊ីនបោករៀបរបៀបម៉េចឆ្នាំងរៀបរបៀបម៉េចកបិតរៀបរបៀបម៉េចបងរៀបម៉ាសាអញ្ចឹងហើយបងថតឲ្យគាត់មើលហើយដាក់លេខទៅឬក៏ដាក់លេខមិនបានទេរូបកបិតហ្នឹងឯងជារូបភាពយើងប្រស្រ័យតាក់ទងជាមួយគាត់ជារូបភាពពេលដែលគាត់ដកកបិតហ្នឹងចេញណាគាត់ថាបងកលេចឆាច់ឃើញកបិតហ្នឹងបាត់មកតែដល់ពេលយកកបិតហ្នឹងមកដាក់ជួវិញពេលដែលខុសកន្លែងក៏គាត់ដឹងដែរពីព្រោះកបិតហ្នឹងជួនឹងអាដីគូលហ្នឹងបងគូសាកមើលគូរៀងមើលតាហ៊ានតែមិនយកមកដាក់តែហ្នឹងវិញគឺខុសហ្មងបងបញ្យលគាត់ហើយមួយទៀតកូនយើងនេះក៏មកដេញមិនស្រួលមិនមែនតែកូននេះកូនដោះស្បែកជើងដោះស្រោមជើងអាស្រោមជើងនៅណេះអាខោលីអូននៅនោះអាអាវយឺតនៅនោះអាងតែគេជាឈ្នួលយើងបរិយាយគ្មានគិតណាគេទៅនៅជាមួយយើងមិនខ្មិច